តមកនឹងអំពីពិធីសែនយកហេងសម្រាប់ថ្ងៃបនចូលឆ្នាំចិនសែនត្រូវនឹងរោគស៊ីទទួលទៀនមានបានបងប្អូនប្រកាសជាបានជ្រៀបហើយថ្ងៃបនចូលឆ្នាំចិនគឺជាថ្ងៃបនដ៏សំខាន់មួយដែលមានបងប្អូនខ្មែរកាត់ចិនឬជាប់ខ្សែស লাই ចិនឬក៏ខ្មែរមិនកាត់ចិនក៏ចាប់បានជំងឺរោគស៊ីនឹងក៏ដូចជាសែននឹងគេនឹងណាមីយកហេង ពេលពនជាមួយនឹងការសែននេះផងដែរគេតែងតែប្រ rup ធ្វើរៀងរាល់ឆ្នាំនៅក្នុងការប្រ rup ធ្វើនេះផងនោះក៏មានការសែនទៅតាមករៈវេលាត្រឹមត្រូវបើសិនជាយើងធ្វើមិនត្រូវនោះយើងមិនទទួលបានងៅហេងឬក៏មិនទទួលបាននៅលៀបជ័យអំពីជដូនជីតាឡើយតែបើសិនជាយើងធ្វើត្រូវនោះជីដូនជីតានឹងឲ្យពរជ័យ សរៃមង្គលនឹងរោគសីតទួលទៀនមានបានត្រជាត្រជុំចំរំចំរើនសកម្មភាពនៃការផ្សាយនេះផងដែរបងប្អូនក៏ត្រូវចាំអំពីពិធីសារនៅក្នុងការផ្សាយយកនៅហេងនៅក្នុងនោះផងដែរតែយើងត្រូវធ្វើយ៉ាងដូចម្តេចយ៉ាងណាមិញដើម្បីក៏ឲ្យបងប្អូនរងចាំយូសូមមេត្តាជួយ subscribe នឹង like បើយងទៅតាមអ្នកគ្រូលីដែលជាគ្រូហុងសួយលបីឈ្មោះដែលគាត់បានបញ្ជាក់ នៅក្នុងពេលថ្មីថ្មីនេះដើម្បីឲ្យបងប្អូនដឹងអំពីពិធីសាសនានៅក្នុងការសែនយកនៅហេងសូមជម្រាបថាពិធីបន់ជោឆ្នាំចិនប្រពៃនីចិនគឺជាបន់បូរាណមួយដ៏សំខាន់របស់បងប្អូនចិននឹងក៏ដូចជាខ្មែរកាត់ចិនដែលជាប់ខ្សែសライចិននឹងក៏ដូចជាប្រ rup នៅពិធីនេះយ៉ាងខ្ជាប់ជួនរៀងរាល់ឆ្នាំនៅក្នុងឆ្នាំ2024នេះ ថ្ងៃសែនចូលឆ្នាំចិននឹងត្រូវរៀបចំនៅក្នុងថ្ងៃសុក្រទី9ដល់ថ្ងៃទី12ខែកុម្ភៈសម្រាប់ថ្ងៃបន់ចូលឆ្នាំចិនមានរយៈពេល3ថ្ងៃគឺនៅក្នុងថ្ងៃទី9ដល់ថ្ងៃទី12ខែកុម្ភៈឆ្នាំ2024គណៈតែវិធីបន់នេះគឺការតេកៀកជិទ្ធចូលមកដល់ហើយបងប្អូនក៏ត្រូវដឹងដែរថាសែនបែបណាទៅ ப் យើងទទួលបានងៅហេង នឹងមានស្រីមង្គលមានមកដល់កូនចៅនឹងយើងដែលជាអ្នកដែលកំពុងសែនឬក៏លោកអ្នកដែលជាប់ខ្សែឆ្ល lãi ចិននឹងត្រូវត្រៀមຕົកជាមុនកាលពីពេលថ្មីថ្មីនេះអ្នកគ្រូឡុងណាលីដែលគឺជាអ្នកគ្រូហុងសុយល្បីឈ្មោះមួយរូបនៅកម្ពុជាបានបញ្ជាក់ថាអវ័យដែលសំខាន់សម្រាប់ឆ្នាំ2024ដែលត្រូវក្នុងឆ្នាំរងនេះ គឺផ្កាដែលល្អនៅក្នុងកាសែនគឺផ្កាក្រហមហើយបងប្អូនខ្មែរយើងភីច្រើនចូលចិត្តដាក់ចំនួនផ្កានៅកណ្ដាប់ផ្កាចំនួនផ្កានៅកណ្ដាប់ផ្កានៅក្នុងឆ្នាំនេះគឺត្រូវប្រើផ្កាផ្កាក្រហមឬក៏ផ្កាក្រហមកាឈូកដែលយើងដាក់សពដោយសពដងគឺយើងនឹងត្រូវប្រើដើមរិស័យតែឆ្នាំនេះយើងអត់ប្រើវាទេគឺហ៊ានតែដាក់ដើមរិស័យ គ bon bon đột... ឺនឹងផ្ទុះបញ្ហាស្រុតចោចចែកជាមិនខានពពាន់ជាមួយនឹងគ្នានោះអ្នកគ្រូណាលីក៏បានបន្តថាពពាន់ជាមួយនឹងភាពជាក់ស្ដែងនៃការសែនវាគឺជាជំនឿរបស់យើងទេយើងសែនហើយសប្បាយចិត្តប៉ុន្តែបើយើងសែនហើយហត់ផលអាក្រក់នោះគឺនៅពេលដែលយើងសែនគឺយើងនឹងដុតផាវនិងដុតកំជ្រួចអីចឹងតិចៗវានឹងផ្ទុះឡើង ហើយយើងបែមុកទៅទិសឆុងហើយយើងនឹងដុតផៅទៀតហើយនឹងមានបញ្ហាដូច្នេះហើយគឺសែនមានបញ្ហាអ្នកខ្លះសែនហើយមានរឿងឆ្លោះទាស់តែងគ្នានឹងរហូតដល់មានគ្រោះថ្នាក់ជាដើមនឹងអស់លុយច្រើនហើយក៏ឆេះផ្ទះឆេះជើងធូបអីចាំងសួរថាដូនតាមិនជួយទេខំសែនអស់ច្រើនណាស់ហេតុអីមិនក៏មិនជួយ ហេតុអីក៏បន្តឲ្យកូនចៅនឹងគ្រោះថ្នាក់ឆ្លួសគ្នាតតែងគ្នាសែនហើយនឹងធ្វើឲ្យឆេះផ្ទះឯងចឹងទៅតាមការពិតទៅគំហោះគឺមិនមែនមកពីដូនតាទេគំហោះមកពីខ្លួនយើងទៅរំខានទឹឆំទីមួយគឺការដុតផាវគឺមិនមែនចេះតែដុតទេហេ ң យើងបន្តាសយគេជួនកាលទៅណែ គេចេះតែដុតផាវតាមគ្នាទៅដោយការបន្ទូសនឹងមានពីរបន្ទូសយកលៀបនឹងបន្ទូសយកសយអ្នកគ្រូបានបញ្ជាក់ថាចំពោះការបន្ទូសយកលៀបចូលឆ្នាំចិនហើយយើងនឹងអាចហេងហើយយើងនឹងអាចរកស៊ីទទួលបានមានបានគឺយើងនឹងអាចជោគជ័យតែចាយដនអីយើងបន្ទូសចំទឹសសយគឺមានរឿងអំឡុងពេលចូលឆ្នាំជួនកាល ទៅគ្រួសធ្នាក់ចរាចរឆ្លោះគ្នាតតែងនៅក្នុងគ្រួសារក្រ ாய் សែនហើយជួនកាលហ្នឹងគឺដើរលេងហ្នឹងក៏ភ្លើងឆេះផ្ទះអស់ទៅជួនកាលហ្នឹងក៏ចេញទៅជាបញ្ហាឆ្លោះតតែងគ្នាអត់ឈប់ឈររវាងបងប្អូនចំនួនបែបប្រពន្ធគ្រួសាររហូតដល់វាយតបគ្នាមានបញ្ហាអញ្ចឹងរឿងរាវសែនខុសគឺបញ្ហាអញ្ចឹងគឺដុតឲ្យយើងហ្នឹងមានកំដៅគឺមានកំហឹង ជួបបងប្អូនឯងខឹងគູ້មុខយកដាក់គ្នាជាដ ாம் សែនមិនមែនដាក់របស់ហ្នឹងទៅវាខុសទេគឺសែនទៅវាសំខាន់គឺទីឆងនឹងឯងតែបើយើងឲ្យធូបផៅនឹងមានការបរំទេយើងអ្វីដែលសំខាន់នៅក្នុងនោះគឺពណ៌ដែនល្អនៅក្នុងការសែនគឺពណ៌ក្រហមដោយសារឆ្នាំនេះតារាសាស្ត្រលេខ3ចចូលនៅតារាសាស្ត្រនិងចូលនៅតារាចៅ នៅក្នុងនោះផងដែរដូចជាតារាសាស្ត្រនឹងវិបត្តិហើយយើងនឹងត្រូវការរំសាយនៅតារាសាស្ត្រនឹងវាមានឥឡូវនឹងគឺអតពលនឹងខ្លាំងខ្លាពេកវាទៅជាការនផលអវិជ្ជមានកើតឡើងច្រើនតារាសាស្ត្រលេខ3វាព ਿਆ ពន្ធជាមួយនឹងចំនួន នឹងពាក់ព័ន្ធជាមួយនឹងបញ្ហាចៅ plon នឹងវាពាក់ព័ន្ធជាមួយនឹងរឿងវិវាទនឹងជំនួសបងប្អូនជំនួសគ្រួសារអីអ៊ីចឹងសួរថាវិបាតបញ្ហាផ្សេងផ្សេងនឹងកើតឡើងប្រសិនបើកើតទៅលឺយើងនឹងវាធ្វើខុសឬក៏ត្រូវអីអ៊ីចឹងទៅនៅពេលដែលយើងស្ែនដើមបីរំសាយគឺយើងត្រូវតែប៉ះប្រើនៅពណ៌ក្រហមជាដាច់ខាតជាពិសេសអ្នកដែលមានចំណៀងផ្ទះបងប្អូនខ្មែរយើងចូលចិត្ត ដាក់ជំនៀងផ្ទះនៅកណ្ដាប់ផ្ទះនិងនៅក្នុងឆ្នាំនេះគឺត្រូវតែប្រើភ្លើងពណ៌ក្រហមដាច់ខាតឬក៏ជាមួយនឹងផ្កាក្រហមដែលយើងដាក់ห้ามប្រើប្រាស់ដើមរិសីឯអញ្ចឹងនៅក្នុងឆ្នាំ2024នេះអ្នកលក់ផ្កាក្រហមគឺលក់ដាច់ហើយហើយផ្កាដែលមានបន្លាគឺអត់ឲ្យសែនទេណាពីព្រោះថាសែនផ្កាដែលមានបន្លានាំឲ្យមានរឿងរញ៉េរញ៉ៃចាក់ដោត នៅក្នុងនោះពេញមួយឆ្នាំដោយអត់ស្រាកស្រានចំពុះផ្លែឈើអត់បញ្ហាក្រហមក៏បានលឿងក៏បានអត់បញ្ហាអ្នកគ្រូបានបញ្ជាក់បន្ទាមទៀតថាពពាន់ជាមួយនឹងទៀនក៏យើងប្រើពណ៌ក្រហមដែរក compong ជើងធូក៏យើងប្រើពណ៌ក្រហមដែរខោអាវក៏ក្រហមដែរឆ្នាំនេះយើងប្រើប្រាស់ក្រហមហើយក្បួនបុរាណយើងគឺត្រូវក្រហមចាំបាច់នឹងឯងជាទូទៅអ្នកចូលឆ្នាំចន្ទគឺយើង គឺពែពណ៌ក្រហមគាត់ថាក្រហមនឹងគឺជាពណ៌គេឈ្មោះរុងរឿងពណ៌រីចម្រើនពណ៌សេរីមង្គលប៉ុន្តែចៃដនឆ្នាំនេះវាគឺត្រូវអញ្ចឹងសម្រាប់ឆ្នាំខ្លះគេមិនអោយប្រើពណ៌ក្រហមទេលើពីនេះតទៅអ្នកគ្រូណាលីគឺបានបន្តបន្ថែមថាតើតោងជាមួយនឹងម៉ោងនឹងពេលវេលាគឺអត់បញ្ហាគឺចន្លោះម៉ោង7ព្រឹកទៅគឺអត់បញ្ហា សែនបាននៅក្នុងឆ្នាំនេះសំខាន់គឺនៅក្នុងថ្ងៃដែលយើងសែនគឺទី1បើកភ្នែកធ្វើឲ្យអារម្មណ៍របស់យើងសបាយចិត្តកុំមួម៉ៅនឹងតែមួយតាមួម៉ៅចេញមកហ្នឹងគឺមួម៉ៅហើយនៅក្នុងឆ្នាំហ្នឹងមុនម៉ោង10ព្រឹកគឺមុនពេលដែលយើងចាប់ផ្ដើមបញ្ញា 5គឺយើងនឹងនៅក្នុងថ្ងៃបញ្ចេញនៅក្នុងថ្ងៃហើយប្រសិនមកយើងចាប់ផ្ដើមមានបញ្ហាយើងគួរតែផ្អាក់សិននឹងសម្រាប់1ម៉ោងឬ2ម៉ោងសិនចាំយើងបន្តទៀតតន្ទឹមនឹងគ្នានេះផងដែរអ្នកគ្រូណាលីបានបន្តថានៅក្នុងថ្ងៃដែលត្រូវខ្សែនេះគឺធ្វើឲ្យយើងនឹងគួរធ្វើគឺมันគួរធ្វើឲ្យវិញដែលយើងមិនគួរធ្វើដោយដែលយើងបាននិយាយខាងលើអញ្ចឹងគឺយើងធ្វើអារម្មណ៍ឲ្យសុបាយស្រស់ថ្លា ក៏ឆ្លួរតតែងគ្នាអំឡងពេលសែននឹងនៅក្នុងអំឡងពេល3ថ្ងៃហ្នឹងហាមដាច់ខាតកុំមកក្តៅក្ដៅក្រហាយបើមានរឿងអវ័យក៏ដោយធ្វើធម្មតាសិនកុំនិយាយបេះបដាហើយនៅពេលខ្លះគឺថ្ងៃសែនគឺចំថ្ងៃធោះគឺនៅក្នុងឆ្នាំរកាគឺឆុងជាធម្មតានៅក្នុងឆ្នាំ2024ឆ្នាំរកាគឺជាឆ្នាំហេងមែនទេហើយអ្នករកានេះឯងគឺ ជួយកាត់គ្រោះគឺឲ្យគេតែចៃដនចូលឆ្នាំចិនថ្ងៃសែននេះគឺចំថ្ងៃថោះដល់ពេលសែនចំថ្ងៃថោះគឺជាអ្នកឆ្នាំរកាហើយឆុងទាំងថ្ងៃរកាហើយអ្នកដែលសួយគឺប្រយ័ត្នជាងគេគឺអ្នកដែលដុតធូបអុចផាងអីហ្នឹងឯងអ្នកដែលសួយគឺរកាលូត្រាតែរកាហ្នឹងឯងធៀបដីនិងធៀបឈើអាហ្នឹងបានហេងវិញហើយកុំបាក់ជាមួយនឹងទゥឆុង ពីព្រោះថាទើឆុងអត់ខ្វល់អ្នកណាឆ្នាំអីទេឲ្យតែខ្លាំងយើងទៅប៉ះវាអាហ្នឹងឆ្នាំអីក៏វាឆុងដែរហើយជាពិសេសនៅក្នុងឆ្នាំចនិងក៏ដូចជាមរងក៏ប៉ះខ្លាំងនៅក្នុងឆ្នាំ2024នេះហើយជាមួយនឹងគ្នានេះផងដែរអ្នកគ្រូនឹងក៏បានបង្ហើបថាហើយនៅក្នុងឆ្នាំនេះអវ័យដែលប្រុងប្រយ័ត្នជាងគេគឺភ្លើងឆេះករណីសែនហើយបំលុតទៀនបំលុតធូប នឹងភ្លើងឲ្យបានល្អមុននឹងចាញ់ទៅឬក៏មុននឹងទៅណាពីព្រោះថាឆ្នាំនេះឆ្នាំកាចនឹងភ្លើងនឹងហានិភ័យភ្លើងឆេះច្រើនណាស់ហាមដាច់ខាតប្រាជចង្អើមានភ្លើងលោតលោតនៅក្បែរក្បែរផ្ទះពីព្រោះថាឆ្នាំនេះអាចមានភ្លើងឆេះច្រើន នេះបើយើងទៅតាមការបញ្ជាក់របស់អ្នកគ្រូពាក់ព័ន្ធជាមួយនឹងការសែនដែលបងប្អូនដឹងហើយថាយើងសែនដើម្បីចង់ទទួលបាននៅសុខចម្រើននិងចង់ទទួលបាននៅងៅហេងសែនហើយទៅទទួលបាននៅលៀបជ័យតែបើយើងសែនហើយទៅទទួលនៅរោងครัวកុំធ្វើអីពាក់ព័ន្ធជាមួយនឹងទឹសសុយដែលទឹសសុយនឹងគឺជាទឹសដែលយើងអ្នកប្រព្រឹត្តដោយខ្លួនឯងពាក់ព័ន្ធជាមួយនឹងរឿងនេះដូចឆ្នាំមានបំណង តាមដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe